ឆ្លើយតបទៅនឹងព័ត៌មានបំភ្លៃនៅក្រៅប្រទេសនិងដើម្បីជាសក្ខីកម្មដ៏ជាក់លាក់មួយជូនប្រជាជនកម្ពុជាសម្ដេចថាបតីនាយករដ្ឋមន្ត្រីនៃកម្ពុជាក្រោមការគិតគូរយ៉ាងម៉ត់ចត់បំផុតបានចាត់តាំងឲ្យរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកនិតភេត្រាត្រូវមានការរៀបចំឲ្យមានដំណើរកំសាន្តឥតគិតថ្លៃទៅកាន់ទឹកដីភាគអេសានជារៀងរាល់សប្តាហ៍សម្រាប់បងប្អូនជនរួមជាតិខ្មែរបានឃើញចាក់ស្ដែងដោយផ្ទាល់នៅការអភិវឌ្ឍតាមបណ្ដោយព្រំដែនជាប់ខេត្តទាំង4សូមទស្សនានៅសេចក្ដីរាយការណ៍ជាបន្តលោកទេពអស្ណារិទ្ធអនុរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងព័ត៌មានបានបញ្ជាក់ថាការរៀបចំដំណើរកំសាន្តដតគិតថ្លៃទៅកាន់ព្រំដែនខេត្តក្រចេះមណ្ឌលគិរីរតនគិរីនិងស្ទឹងត្រែងសម្រាប់ប្រជាពលរដ្ឋនិងយុវជនដែលមានបំណងចូលរួមហើយនឹងត្រូវរៀបចំនៅរៀងរាល់ចុងសប្តាហ៍ចាប់ផ្ដើមធ្វើឡើងពីខែកញ្ញារហូតដល់ចុងឆ្នាំ2024នេះនឹងក្លាយជាសក្ខីកម្មដ៏ជាក់លាក់មួយដើម្បីឆ្លើយតបទៅនឹងព័ត៌មានបំភ្លៃពីក្រៅប្រទេសក៏ដូចជាការបារម្ភនានាហើយក៏ដើម្បីផ្ដល់ឱកាសដល់បងប្អូនប្រជាពលរដ្ឋបានឃើញដោយផ្ទាល់នៅការអភិវឌ្ឍជាក់ស្ដែងនៅតាមបណ្ដោយខេត្តជាប់ព្រំដែនទាំងបួននេះលោកបានបញ្ជាក់បន្ថែមថាដំណើរកំសាន្តទៅកាន់ទឹកដីភាគអេសានខាងមុខនេះក៏នឹងបង្ហាញជូនជនរួមជាតិនៅភូមិសាស្ត្ររបស់ប្រទេសកម្ពុជាយើងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនិងសហគមន៍នៅតំបន់ទាំងនោះព្រមទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដទៃទៀតដែលរាជរដ្ឋាភិបាលបាននឹងកំពុងអភិវឌ្ឍជាបណ្ដើរបណ្ដើរនៅតាមព្រំដែនទាំងនោះបន្ថែមពីនេះជនជាតិខ្មែរដែលនឹងធ្វើដំណើរទៅកំសាន្តនោះនឹងឃើញដោយផ្ទាល់ភ្នែកនៅការខិតខំរបស់រាជរដ្ឋាភិបាលក្នុងការថែរក្សាបូរណភាពទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជាយើងជាមួយនឹងប្រទេសជិតខាងដោយឈរលើមូលដ្ឋានគោរពគ្នាទៅវិញទៅមកអ្នកនាំពាក្យបានសង្កត់ធ្ងន់និងជឿជាក់ថាកម្ពុជាមិនចង់បានដីប្រទេសជិតខាងនោះទេហើយរាជរដ្ឋាភិបាលក៏នឹងមិនធ្វើឲ្យបាត់ដី1មីលីម៉ែត្រនោះដែរសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីធ្លាប់មានប្រសាសន៍បែបនេះច្រើនដងមកហើយហើយបន្តមកដល់សម្ដេចថាបតីនាយករដ្ឋមន្ត្រីនាពេលបច្ចុប្បន្នក៏បានបញ្ជាក់និងធានាអះអាងជាច្រើនដងផងដែរជនរួមជាតិយើងនឹងមិនត្រឹមតែជាសាកសីប៉ុណ្ណោះទេហើយក៏អាចខ្លាចជាអ្នកផ្ដល់ព័ត៌មានពិតទៅកាន់បងប្អូនជនរួមជាតិដទៃទៀតដែលមិនបានចូលរួមហើយការទៅដល់តំបន់ទាំងនោះក៏នឹងខ្លាចជាដំណើរកំសាន្តមួយលំហែអារម្មណ៍ផងដែរជាមួយទេសភាពព្រៃភ្នំរមណីយដ្ឋានទឹកធ្លាក់តំបន់ទេសចរធម្មជាតិបែបវប្បធម៌ប្រពៃណីរបស់បងប្អូនជនជាតិភាគតិចនិងទេសចរបែបសហគមន៍ឡាដែលជនរួមជាតិអាចផ្សព្វផ្សាយដើម្បីរួមចំណែកជំរុញទេសចរមកកាន់តំបន់ទាំងនេះបន្ថែមទៀតដែលនឹងនាំឲ្យបងប្អូនប្រជាពលរដ្ឋនៅមូលដ្ឋានទទួលបានផលប្រយោជន៍ដោយផ្ទាល់ពីសកម្មភាពរបស់យើងទាំងអស់គ្នានេះអ្នកនាំពាក្យរូបនេះបានបន្ថែមផងដែរថាដំណើរកំសាន្តទៅកាន់ទឹកដីភាគអេសានខាងមុខនេះនឹងបំផុសមនសិការស្រឡាញ់ទឹកដីស្រឡាញ់ជាតិកាន់តែខ្លាំងឡើងទៅដល់គ្រប់ជនរួមជាតិហើយដើម្បីយើងទាំងអស់គ្នាចូលរួមការពារបូរណភាពទឹកដីនិងអធិបតេយ្យភាពកម្ពុជាយើងឲ្យនៅឋិតថេរនិងគង់វង្សព្រមទាំងដើម្បីចូលរួមគាំទ្រដល់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពរបស់រាជរដ្ឋាភិបាលសូមរំលឹកថានៅក្នុងសេចក្តីថ្លែងការណ៍ពិសេសស្តីពីសមិទ្ធផលរយៈពេល1ឆ្នាំរបស់រាជរដ្ឋាភិបាលនេះកាលទី7នៃរដ្ឋសភាកាលពីថ្ងៃទី22ខែសីហាឆ្នាំ2024សម្ដេចថាបតីនាយករដ្ឋមន្ត្រីបានចាត់តាំងលោកនិតភេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានទទួលភារកិច្ចរៀបចំដំណើរកំសាន្តដោយផ្ដល់នូវមធ្យោបាយដឹកជញ្ជូននិងអាហារដោយឥតគិតថ្លៃជារៀងរាល់ចុងសប្ដាហ៍ហើយចាប់ផ្ដើមអនុវត្តពីខែកញ្ញារហូតដល់ចុងឆ្នាំ2024ដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសយុវជនទៅដល់ខេត្តទាំង4នោះនឹងឃើញទស្សនវិជ្ជាជាក់ស្ដែងពីការអភិវឌ្ឍនៅតាមព្រំដែននិងផ្លូវនៅតាមព្រំដែនរបស់យើងក៏ដូចជាការវិវត្តរបស់ប្រជាជននៅក្នុងខេត្តទាំងនោះហើយលោកណេតភេត្រាត្រូវដាក់ចេញជាព័ត៌មានលម្អិតអំពីការចុះឈ្មោះនិងពេលវេលាដើម្បីអនុវត្ត